អត់តែល្ងាចល្ងាចឡើងនឹងតែភ្លៀងឯត្រូវគាត់មេភ្លៀងអញ្ចឹងនឹងតែជាឯត្រូវគាត់អញ្ចឹងមានតែញ៉ាំ hot pot តែកណ្ដាលនឹងតែត្រូវម៉ាច់ហ្មង football ថ្ងៃហ្នឹងនាំមកភ័ក្រតែញ៉ាំ hot pot នៅឯ food hot pot ជុំគ្នាឡើងកម្ដៅសាច់ដុំម្ដងសម្រាប់ទីតាំងរបស់គេវិញគឺមានកន្លែងធំទូលាយមែនតើដោយសារតែនៅឯ food ឥឡូវនេះមាន promotion បែប set មានលុយតិចតួចក៏អាច share គ្នាញ៉ាំបានដែរ set ទី1នេះគឺជា set សម្រាប់ញ៉ាំបានគ្នា2នាក់ដែលហៅថា couple set អញ្ចឹងសម្រាប់ couple couple មានលុយ share គ្នាត្រឹមតែម្នាក់15,000ញ៉ាំបានសុខ hot pot មួយឆ្នាំបាត់ដែលមានតម្លៃត្រឹមតែ29,000 រៀលប៉ុណ្ណោះហើយ set ទី2គឺជា set សម្រាប់ញ៉ាំបានគ្នា3នាក់ដែលមានតម្លៃ44,000 រៀលហើយឈុតចុងក្រោយនេះគឺជាឈុតសម្រាប់គ្នា4នាក់ដែលបើគិតទៅនៅក្នុងឈុតនោះគឺចំណេញមែនទែនដោយសារតែនៅក្នុងឈុតមានសាច់ដល់តែ3ចានហើយសុទ្ធតែជាសាច់ស្រស់ស្រស់ហើយមានប្រហិតមួយចានទៀតដែលជាប្រហិតដែលគាត់ធ្វើពីដៃផ្ទាល់ហើយមានមីមួយចានទៀតគាត់ធ្វើខ្លួនឯងផ្ទាល់ផងដែរហើយនៅក្នុងក៏មានជាបន្លែ4ចានហើយសម្រាប់តម្លៃវិញគឺត្រឹមតែ48,000រៀលទេហើយដែលពិសេសជាងគេនៅក្នុងហាងគេមានចំណែកទឹកស៊ុបរបស់យើងរើសដល់ទឹកពងរសជាតិហើយនៅក្នុងនោះមានដូចជាយ៉ាហនហើយទឹកស៊ុបផ្លែឈើស៊ុបស៊ីឈន់ហើយនិងទឹកស៊ុបផ្សិតផងដែរសម្រាប់ Footballer វិញគឺណែនាំឲ្យអ្នកទាំងអស់គ្នាសាកជាមួយប្រភេទទឹកស៊ុបយ៉ាហនដែលជ្រលក់ជាមួយសាច់ស្រស់ស្រស់ហើយដាក់ជាមួយនឹងទឹកជ្រលក់ទៀតនោះគឺរសជាតិវាគឺចូលគ្នាខ្លាំងមែនទែនសម្រាប់អ្នកដែលចូលចិត្តប្រភេទបែបទឹកស៊ុបស៊ីឈន់វិញអ្នកទាំងអស់គ្នាកុំភ្លេចជាមួយនឹងឈាមទីហើយនឹងផ្លែស្រស់ស្រស់មកគាត់ដាក់ចូលគ្នាហើយញ៉ាំក្តៅក្តៅហើយក្នុងអាកាសធាតុបែបជាក់ជាក់ចឹងទៀតគឺធានាថាដបេះមកហើយសម្រាប់ទីតាំងមកគាត់គឺមាន2សាខាសាខាទី1គឺនៅសំពៅមាននិងសាខាទី2គឺនៅម្ដងកោះពេជ្រយើងនឹងឯងប្រព័ន្ធមេមន្តែអ្នកទាំងអស់គ្នាអាចចូលក្នុង description បានកុំភ្លេច like and follow page ផងណាអរគុណ bye bye